Hero បង្ហោះសកម្មភាពក្រោយឆាក Rolling Loud មានទាំង Vanda និង Fry ហើយពលបែបនេះយ៉ាងកក់ក្ដៅកាលពីថ្ងៃទី13ខែមេសាឆ្នាំ2023កន្លងទៅមហាជនអ្នកគាំទ្រកំពូលតារាចម្រៀង Rap Vanda ច្បាស់ជាបានជ្រាបបង្ហើយពីវត្តមាននៃការជួបរួមសម្ដែងលើឆាកអន្តរជាតិ Rolling Loud Thailand 2023នៅឯប្រទេសថៃរួមជាមួយនឹងតារាចម្រៀងរួមត្រនំពីររូបផ្សេងទៀតដែលមានដូចជាលោក Vanda និងលោក Andrea ក៏បានជួបរួមសម្ដែងជាមួយនឹងលោកដែលធ្វើឲ្យទទួលបានការគាំទ្រយ៉ាងកក់ក្រឹកកក់ក្រែងលើសពីនេះទៅទៀតនោះ Vanda មិនត្រឹមតែឡើងសម្ដែងជាមួយនឹង Vanda និង Andrea តែប៉ុណ្ណោះទេលោកក៏ថែមទាំងបានឡើងសម្ដែងរួមគ្នាជាមួយនឹងសិល្បករ Have Friend ដូចជាលោក F Hero, Bright, OT Bobby និង Jarvis ជាដើមអ្វីដែលកាន់តែចាប់អារម្មណ៍ជាងនេះទៅទៀតនោះនៅថ្ងៃទី18ខែមេសាឆ្នាំ2023កន្លងទៅនេះយោងតាមគណនី IG របស់លោក F Hero បានបង្ហោះវីដេអូសកម្មភាពជជែកគ្នាលេងនៅក្រោយឆាកបន្ទាប់ពីសម្ដែងលើឆាក Rolling Loud ចប់យ៉ាងសប្បាយរីករាយព្រមទាំងភ្ជាប់ជាមួយនឹង Caption ជាភាសាអង់គ្លេសថា Family Time After the Show ដោយមានន័យជាភាសាខ្មែរថាពេលវេលាជាមួយគ្រួសារបងប្អូនបន្ទាប់ពីកម្មវិធីចប់